្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិអញ្ញាធិបតេយ្យព្រមទាំងកងកម្លាំងអ៊ុយក្រែនបានរាយការណ៍ជាបន្តនៅថ្ងៃនេះថារុស្ស៊ីបានបើកការវាយប្រហាររំពងពេញអាកាសខ្លាំងយកតែមែនទែនចេញពីគ្រប់ទិសដៅសម្រុកមកលើរដ្ឋធានីគៀវនិងទីក្រុងជិតខាងយោងតាមអ្នកកាសែត Al Jazeera ដែលបានកំពុងស្ថិតនៅកន្លែងកើតហេតុផ្ទាល់បានដឹងសេចក្តីរាយការណ៍លម្អិតថានៅថ្ងៃប្រហ័សទី29ខែធ្នូឆ្នាំ2022នេះរុស្ស៊ីបានបើកការវាយប្រហារយ៉ាងខ្លាំងបំផុតទូទាំងរដ្ឋធានីគៀវនិងខាគៀវសម្បិតតែទីក្រុងភៀកខាងលិចលវីជាធម្មតាមិនសូវមានការវាយប្រហារក៏ត្រូវបានលើសូរសម្លេងផ្ទុះផងដែរយោងតាមអភិបាលទីក្រុងខាគៀវភៀកខាងកើតលោកអ៊ីហ៊ូតេរេខូនៃប្រទេសអ៊ុយក្រែនបានរាយការណ៍ថាមីស៊ីលរបស់រុស្ស៊ីបានហោះមកពីគ្រប់ទិសដៅតម្រង់មកកាន់ទីក្រុងបណ្ដាលឲ្យមានលឺសំឡេងផ្ទុះជាបន្តបន្ទាប់ដែលឡែកបើតាមអភិបាលរដ្ឋធានីគៀវវិញក៏បានព្រមានអ្នកស្រុកពីការដាច់ចរន្តអគ្គិសនីផងដែរដោយអំពាវនាវឲ្យមានការប្រញាប់សាកថ្មឲ្យពេញដៃគ្រប់គ្នាយោងតាមរបាយការណ៍ចេញដោយកងទ័ពអាកាសអ៊ុយក្រែននៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមបានឲ្យដឹងថានៅថ្ងៃទី29ខែធ្នូឆ្នាំ2022នេះមានការវាយប្រហារដោយកងជួយត្រង់ត្រីធំសត្រូវកំពុងវាយប្រហារអ៊ុយក្រែនពីគ្រប់ទិសដៅផ្សេងគ្នាដោយបានប្រើកងជួយរយៈចម្ងាយឆ្ងាយតាមអាកាសតាមសមុទ្រពីយន្តហោះនិងកប៉ាល់និងទំនោរជាមានទាំងយន្តហោះគ្មានមនុស្សបើកាមីកាសេផងដែរបើទោះបីជាប្រព័ន្ធស្ទាក់ចាប់អ៊ុយក្រែនហាក់ដូចជាបានបាញ់ទម្លាក់ចោលខ្លះហើយក៏ដោយតែការផ្ទុះនៅលើដីនៅតែត្រូវបានគេលើសសូយ៉ាងខ្លាំងมันមានរបាយការណ៍ពីខាងរុស្ស៊ីនោះទេតែបើតាមលោក Zelensky បានប្រមាណរុស្ស៊ីនឹងបើកការវាយប្រហារផ្ដាច់ខ្លាំងយកខេត្ត Donetsk នៅថ្ងៃដាច់ឆ្នាំនេះវាមានក្រុមឡាំងនិយាយថានៅក្នុងផែនការសន្តិភាពចំនួន10ប្រការរបស់រុស្ស៊ីវាដាច់ខាតត្រូវតែរួមបញ្ចូលទាំងទឹកដីថ្មីរបស់រុស្ស៊ីផងដែរទៅបានអ្នកនាំពាក្យវាមានក្រុមឡាំងលោក Dmitry Peskov បាននិយាយកាលពីថ្ងៃពុធទី28ខែធ្នូថារុស្ស៊ីសុំច្រានចោលនៅផែនការ10ចំណុចរបស់អ៊ុយក្រែនដែលតាក់ទងនឹងតំបន់ទាំង4មិនអាចមានផែនការសន្តិភាពសម្រាប់អ៊ុយក្រែនដែលមិនគិតពីការពិតនៃពេលបច្ចុប្បន្ននេះបានទេតាក់ទងនឹងទឹកដីរុស្ស៊ីជាមួយនឹងការដាក់បញ្ចូលតំបន់ចំនួន4ចូលទៅក្នុងប្រទេសរុស្ស៊ីអ្នកនាំពាក្យបានបន្តថាផែនការដែលលំអៀងគិតតែពីផលប្រយោជន៍ខ្លួនឯងរបស់អ៊ុយក្រែននេះនឹងមិនអាចធានាបាននូវសន្តិភាពនោះទេសូមរំលឹកបន្តិចថាផែនការទាំង10ប្រការខាងលើគឺត្រូវបានដាក់ចេញដំបូងដោយរដ្ឋបាល Zelensky អ៊ុយក្រែនកាលពីខែវិច្ឆិកាដែលទាមទារឲ្យរុស្ស៊ីបោះបង់មហិច្ឆតាចង់ដណ្ដើមយកតំបន់ទាំង4រួមមាន Donetsk, Luhansk, Kherson និង Zaporizhzhia ព្រមទាំង Crimea ចាប់តាំងពីដើមសង្គ្រាមមករុស្ស៊ីនិងអ៊ុយក្រែនសុទ្ធតែបានហាមាត់ទាំងសងខាងចង់ចរចាណាពិសេសនារយៈពេលចុងក្រោយនេះប៉ុន្តែលក្ខខណ្ឌទាមទារគឺជាចំណុចប្រសពតែមួយរដ្ឋាភិបាលប្រទេសហ្វាំងឡង់បានជូនដំណឹងពីការសម្រុកទិញអស់ស្តុកទុកនារដូវរងាចំពេលដែលមានដំណឹងពីការគម្រាមកំហែងថារុស្ស៊ីនឹងកាត់ផ្តាច់ប្រភពថាមពលដល់រដ្ឋសហភាពអឺរ៉ុបលោករីឃូហូតណែនអគ្គនាយកគោលនយោបាយថាមពលនិងអាកាសធាតុនៅក្នុងក្រសួងសេដ្ឋកិច្ចហ្វាំងឡង់បាននិយាយកាលពីថ្ងៃពុធថាហ្វាំងឡង់ត្រូវតែរៀបចំទុកមុននៅអ្វីគ្រប់យ៉ាងសម្រាប់គ្រាអាសន្នហ្វាំងឡង់ធ្លាប់នាំយកថាមពល 1/3 ពីប្រទេសរុស្ស៊ីតែឥឡូវនេះនាំយកស្ទើរតែជិតដល់ 0 ទៅហើយលោកហូតណែនបានបន្តប្រាប់ទីភ្នាក់ងារសារព័ត៌មានរយទៅថាហានិភ័យនៃការខ្វះខាតអគ្គិសនីគឺកំពុងកាន់តែខិតជិតណាស់ហើយវានឹងកាន់តែប្រឈមប្រសិនបើនៅភាគខាងត្បូងសីតុណ្ហភាពយើងនឹងធ្លាក់ចុះដក20អង្សាសេនិងនៅភាគខាងជើងអាចនឹងឈានដល់ដក30អង្សាសេដែលមើលឃើញពីគ្រោះថ្នាក់នៃការចូលទៅក្នុងរដូវរងាដ៏ខូចខើមួយដែលមិនបានរៀបចំទុកមុនហ្វាំងឡង់បានស្តុកទុកពិលម៉ាស៊ីនបូមកម្ដៅឧបករណ៍កំណត់ម៉ោងបន្ទះស្រូបពន្លឺព្រះអាទិត្យនិងពិសេសបានតេញអស់ស្តុកទុកចូលឃ្លាំងអស្ថិរភាពអឺរ៉ុបកំពុងកើតមានឡើងខណៈដែលថ្មីនេះប្រធានាធិបតីរុស្ស៊ីពូទីនបានចុះហត្ថលេខាកាត់ផ្តាច់ការនាំចេញប្រេងទៅកាន់រដ្ឋជាសហភាពអឺរ៉ុបនៅដើមឆ្នាំ2023ដោយសារតែរដ្ឋទាំងនោះបានចូលរួមគ្នាកំណត់តម្លៃបន្ថោកប្រេងរុស្ស៊ី
រុស្ស៊ីដាក់ចេញផែនការថ្មីចុងក្រោយបង្អស់ដើម្បីអាចយកឈ្នះសង្គ្រាមនៅអ៊ុយក្រែនដោយរកវិធីសាស្ត្រយ៉ាងណាដើម្បីកាត់ផ្តាច់ផ្លូវបញ្ជូនអាវុធពីលោកខាងលិចថ្លែងនៅក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍ជាតិរុស្ស៊ីកាលពីថ្ងៃពុធទី28ខែធ្នូឆ្នាំ2022រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេគីឡារ៉ូបានមានប្រសាសន៍ថាអ្នកជំនាញយោធារុស្ស៊ីខ្លាំងៗសុទ្ធតែបានណែនាំផ្លូវមួយដើម្បីអាចយកឈ្នះសង្គ្រាមបានឆាប់រហ័សផ្លូវនោះគឺថាត្រូវតែរកមធ្យោបាយកាត់ផ្តាច់ការបញ្ជូនអាវុធពីលោកខាងលិចទៅកាន់អ៊ុយក្រែនឡារ៉ូបន្តថាអ៊ុយក្រែនទទួលបានសិទ្ធិវុធរបស់លោកខាងលិចកាន់តែច្រើនទៅច្រើនទៅហើយការដឹកជញ្ជូនបានធ្វើឡើងតាមរយៈខ្សែផ្លូវរថភ្លើងស្ពាននិងផ្លូវរួមក្រោមដីការវាយប្រហាររបស់រុស្ស៊ីទៅលើប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធរបស់អ៊ុយក្រែនបច្ចុប្បន្នគឺមិនទាន់គ្រប់គ្រាន់នោះទេតែក៏បានធ្វើឲ្យមានការលំបាកជាងមុននៅក្នុងការចែកចាយសិទ្ធិវុធថ្មីដែរទោះបីជាយ៉ាងណាក៏ដោយក្រោយបាននិយាយជាសាធារណៈបែបនេះហើយឡារ៉ូបានកត់សម្គាល់ថាលោកខាងលិចពិសេសអាមេរិកនឹងត្រៀមលក្ខណៈរៀបចំការដឹកជញ្ជូនប្រកបដោយវិជាជីវៈនិងប្រុងប្រយ័ត្នធ្វើឲ្យរុស្ស៊ីពិបាកនឹងបញ្ឈប់យោងតាមការជូនដំណឹងដោយរដ្ឋបាលសេលែនស្គីប្រព័ន្ធមីស៊ីល Patriot នឹងត្រូវបានបញ្ជូនទៅកាន់អ៊ុយក្រែនមកដល់6ខែទៀតនោះទេខណៈមិនដឹងថានឹងត្រូវដឹកទៅតាមផ្លូវណានោះទេអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិសាន់នីឡូជីស្ទីកផ្ដល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USOV ផ្ដល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ